ក្នុងប្រាសាទបុរាណស្ទើរតែទាំងអស់ក្នុងតំបន់រមណីយដ្ឋានអង្គរបាននឹងកំពុងទទួលបានការថែទាំនិងអភិរក្សនិងជួសជុលឡើងវិញការងារនេះជាកិច្ចការស្នូលរបស់អាជ្ញាធរជាតិអប្សរាស្ត្រីកាន់តែច្រើនបានប្រឡូកក្នុងការងារតាមការដ្ឋានប្រាសាទដូចជាកាន់ការងារផ្នែកបរិមិត្តស្ថាបត្យករនិងវិស្វករដែលពីមុនការងារទាំងនេះកម្រមានស្ត្រីណាស់បរិបទនេះបានផ្លាស់ប្ដូរស្ត្រីកាន់តែច្រើនកំពុងចូលរួមក្នុងកិច្ចការទាំងនេះ អ្នកស្រីនិតស៊ីម៉ូនជាបរិមិត្តនៃអាជ្ញាធរជាតិអប្សរាបច្ចុប្បន្ននេះស្រីកំពុងកាន់ការងារជួសជុលខ្លងទ្វារខាងលិចប្រាសាទបន្ទាយក្តីមុនកាន់ការងារនេះបរិមិត្តរូបនេះកាន់ការងារភិជាច្រើននៅការដ្ឋានកំណៃនិងបានបបិសោតខ្លះពីការងារជួសជុលនៅប្រាសាទតាព្រំជាមួយបបិសោតកន្លងមកបរិមិត្តជាស្រ្តីរូបនេះមានសតិធានិយមខ្ពស់លើការងារនៅការដ្ឋានខ្លងទ្វារប្រាសាទបន្ទាយក្តីដែលចាប់ផ្ដើមអនុវត្តនៅដើមឆ្នាំ 2020ខ្ញុំនៅបរាមជាអញ្ចឹងរយៈមុនហ្នឹងគឺការងារដែលខ្ញុំទទួលទៅខុសត្រូវគឺការងារផ្នែកកំណាយសង្គ្រោះអញ្ចឹងកាលឆ្នាំ2018-19ខ្ញុំធ្លាប់សហការការងារជាមួយស្ថាប័នរៀននៅប្រាសាទតាព្រំធ្វើកំណាយនិងធ្វើការជួសជុលដែរនៅពេលហ្នឹងគឺខ្ញុំបានរៀន មិនរៀនរដ្ឋធ្វើការសហការជាមួយនឹងស្ថាប័នរៀននៅប្រាសាទតាព្រំអញ្ចឹងនឹងអញ្ចឹងខ្ញុំអាចមានគ្រឹះមួយចំនួនយាយទៅមានគ្រឹះក្នុងការងារជួសជុលហ្នឹងកញ្ញាហានសុជារីជាស្ថាបត្យករនៅការដ្ឋានជួសជុលខ្លងទ្វារខាងលិចប្រាសាទបន្ទាយក្តីដែលនោះបាននិយាយថាកន្លងមកខ្លួនកាន់ការងារបច្ចេកទេសនិងធ្វើការភិជាច្រើននៅការិយាល័យសុជារីធ្លាប់ជួយការងារជួសជុលនៅខ្លងទ្វារដីឆ្នាំប្រាសាទបកងជាដើម សុជារីបានប្រៀបធៀបការងារក្នុងការិយាល័យនិងចុះការដ្ឋានយ៉ាងដូចនេះថាការងារពីរហ្នឹងវាដើរទន្ទឹមគ្នាមានន័យថាយើងនៅអอฟហ្វិសការងារភិជាច្រើនយើងធ្វើមួយកុំព្យូទ័រហើយពេលដែលយើងប្រើខួរក្បាលដូចគ្នាតែដល់ពេលយើងចុះការដ្ឋានគឺយើងបានទទួលបទពិសោធន៍ជាក់ស្ដែងជាពិសេសគឺការគ្រប់គ្រងកម្មករនៅការដ្ឋានហ្នឹងហ្មងមានន័យថាយើងបានរៀនវិក្កយការងារនឹងច្រើនហើយតកតងនឹងការគ្រប់គ្រងការដ្ឋានការបែងចែកពេលវេលានៃការងារហើយនឹ
ហត់នឿយបន្តិចមិនមែនប៉ុន្តែវាជាបទពិសោធន៍ល្អទៅថ្ងៃនេះស្ត្រីមួយរូបទៀតដែលកាន់ការងារជាវិស្វករនៅការដ្ឋានជួសជុលខ្លងទ្វារប្រាសាទមន្តីក្តីគឺកញ្ញាដោយពិជារាក៏យល់ថាការងារក្នុងការិយាល័យនិងក្រៅការិយាល័យសុទ្ធសឹងប្រហាក់ប្រហែលគ្នាហើយស្ត្រីក៏អាចធ្វើបានដោយបរិសុទ្ធដែរការងារក្នុងការិយាល័យរៀបស្រួលបន្តិចតែការងារខាងក្រៅឬតែធ្វើឲ្យយើងមានបទពិសោធន៍ច្រើនទាំងការងារគ្រប់ក្រុមមនុស្សនិងបច្ចេកទេសផ្សេងៗតែដូចបងសិលីនិយាយអញ្ចឹងទៅអាពីរហ្នឹងគឺវាសំខាន់ដូចគ្នាទី1យើងនៅ office យើងគាត់ណា process អត្តន័យដែលយើងបានមកពីការឋានយើងនេះតែនៅការឋានយើងរៀនបានច្រើនយើងទី1យើងត្រូវប្រងមនុស្សត្រូវប្រើនិយាយទៅវា challenge ដែរហើយតែវាផ្ដល់ជាបទពិសោធន៍ល្អល្អយើងអាចដឹងពីការផលវិបាកនៃការគ្រប់គ្រងនឹងតែការងារទាំងពីរហ្នឹងចូលចិត្តនៅទៅខាងណាច្រើនជាងនិយាយទៅចង់ទាំងពីរបើថានៅ office ច្រើនក៏ធុញអ្នកស្រីអ្នកស៊ីម៉ូនបរមិទូនៃនាយកដ្ឋានអភិរក្សប្រាសាទក្នុងជាតិអង្គរចាប់អរំពេលកិច្ចការអភិរក្សប្រាសាទជាច្រើនត្រូវបានគ្រប់គ្រងដោយស្ត្រីដោយការងារនៅការដ្ឋានខ្លងទ្វារប្រាសាទបន្ទាយក្តីគឺមានស្ត្រីរហូតដល់3នាក់ក្នុងនោះមានបុរសម្នាក់ដែលពួកគេកាន់ការងារតាមផ្នែកនីមួយៗមានដូចជាបុរសវិទូសាបច្ចកវិស្វករនិងផ្នែកព័ត៌មានវិទ្យាអ្នកស្រីស៊ីម៉ូនរីករាយពេលឃើញមានរូបភាពបែបនេះនិងបញ្ជាក់ឲ្យឃើញពីសមត្ថភាពស្ត្រីកាន់តែច្រើនលើការងារបេតិកភណ្ឌបុរសវិទូរូបនេះមានភ្លេចអរគុណដល់ថ្នាក់ដឹកនាំដែលផ្តល់ឱកាសការងារធំធំដល់ស្ត្រីការងារបងតាំងពីមុនមកភ្នាក់ច្រើនក៏នៅការឋានអញ្ចឹងដែរដូចយើងធ្វើកំណាយអញ្ចឹងគឺភ្នាក់ច្រើននៅការឋាននៅពេលដែលយើងប្រមូលតំណែងបានហើយយើងទៅប្រសិទ្ធការងារហ្នឹងនៅ office យើងអញ្ចឹងណាគាត់ថាលើកនេះនិយាយទៅវាជាលើកទី1ដែលក្រុមការងារខ្ញុំសរសៃស្រីហើយយើងគ្រប់គ្រងដោយខ្លួនឯងចាប់ដើមអ្វីៗដោយខ្លួនឯងអញ្ចឹងសบายចិត្តក្នុងការធ្វើការងារនិយាយចំទៅការងារយើងឯករាជ្យសម្រាប់ក្រុមការងារខ្ញុំអញ្ចឹងណាដោយថាយើងធ្វើផ្ទាល់មិនពេលនេះគឺក្រុមការងារខ្ញុំរៀបចំផែនការដោយខ្លួនឯងអនុវត្តដោយខ្លួនឯងអញ្ចឹងវាដូចថាយើងដើរទៅធម្មតាទេវាមានឧបសគ្គអញ្ចឹងយើងដោះស្រាយខ្លួនឯងអញ្ចឹងនិយាយទៅថាទៅស្រីស្រីស្រួលយកចិត្តគ្នាខ្ញុំនិយាយចំទៅដោយថាយើងមានបញ្ហាយើងពិភាក្សាគ្នាតើតង់ទៅនឹងការងារជួសជុលវិញគម្រោងនៅប្រាសាទបន្ទាយក្តីមានរយៈពេល4ឆ្នាំដូចឆ្នាំដំបូងនេះក្រុមការងារកំពុងសិក្សាធ្វើសំរងប្លង់ការធ្វើគំនាយនិងស្ដាប់អនុសាសន៍របស់ក្រុមអ្នកជំនាញ ICC អង្គរ
ដែលបានចុះទៅពិនិត្យនៅថ្ងៃទី8ពីបច្ចេកទេសដែលត្រូវជួសជុលឡើងវិញអ្នកស្រីស៊ីម៉ូនបញ្យល់ថាស្ថានភាពខ្លងទ្វារនេះមានភាពទ្រុឌទ្រោមខ្លាំងថ្មរំកិលចេញពីទីតាំងដើមដែលជាចំណុចហានិភ័យដែលទាមទារការជួសជុលឱ្យបានឆាប់រហ័សស្ថានភាពជាក់ស្ដែងរបស់ខ្លងទ្វារនេះយើងឃើញថាថ្មវារំកិលចេញពីទីតាំងដើមរបស់វាអញ្ចឹងវាហែកពីក្រោមឡើងលើហើយនឹងថ្មតួកដាលហ្នឹងគឺធ្លាក់ស្ទើរតែទាំងស្រុងហើយយើងឃើញសភាពជាក់ស្ដែងថ្មមួយចំនួនទៀតវាស្ទើរតែរបេះធ្លាក់បើយើងមិនមានការទប់ស្កាត់ទ្រទ្រង់បន្តទេវាថ្ងៃណាមួយវានឹងជ្រុះមកហើយទៅយើងជ្រើសរើសទីតាំងហ្នឹងដើម្បីធ្វើការជួសជុលពង្រឹងវាឡើងវិញហើយទី2ដូចការពារសុខភាពសម្រាប់ភ្ញៀវទេសចរស្ថាបត្យករកញ្ញាហានសុជារីបន្ថែមការដួលរលំនៃខ្លងទ្វារនឹងយើងចែកចេញជា5ចំណុចធំធំទី1យើងអាចនិយាយបានថាវាជាកត្តាអាយុកាលរបស់ថ្មខ្លួនឯងតែម្ដងព្រោះអីខ្លងទ្វារនឹងធ្វើពីថ្មបាយក្រៀមជាមួយនឹងថ្មភក់អញ្ចឹងរយៈពេលយូរទៅអាភាពធន់នៃថ្មខ្លួនវានឹងវាចុះថយហើយហើយចំណុចទី2គឺការសឹករិចរិលលើផ្ទៃរបស់ខ្លងទ្វារនឹងតាមរយៈអាកាសធាតុយើងដឹងហើយថាវាក្តៅត្រជាក់ហើយទៅជាពិសេសនៅពេលខែវស្សាអញ្ចឹងទៀតបញ្ហាទឹកភ្លៀងហ្នឹងគឺជាបញ្ហាប្រឈមដែលវាជ្រាបចូលទៅបំផ្លាញផ្នែកគ្រឹះនៅខាងក្នុងហ្នឹងហើយចំណុចមួយទៀតគឺតកតងនឹងការបំផ្លាញដោយឫសឈើយើងឃើញជាក់ស្ដែងមានថាឫសឈើហ្នឹងវាធំតែម្ដងតែម្ដងហើយវាចាក់ចូលទៅក្នុងចន្លោះឈើហ្នឹងហើយសំបីតែផ្នែកខាងលើនៃដើមឈើហ្នឹងក៏វាទៅបំផ្លាញអាស្រាក់ឈើផ្នែកខាងលើដែរកញ្ញាដោយពីគីរានិយាយពីវិធីសាស្ត្រ2បែបដែលក្រុមការងារកំពុងពិភាក្សាដើម្បីជួសជុលខ្លងទ្វារប្រាសាទបន្ទាយក្ដីទី1គឺយើងគេហៅ partial គឺយើងរៀបយើងហើតាមផ្នែកខ្លះទីហោថាដូចនិយាយទៅចំណុចនេះគឺចំណុចហានិភ័យខ្ពស់នៃអាតួប៉ខ្លងទ្វារហ្នឹងអញ្ចឹងគឺយើងត្រូវហើផ្នែកខាងជើងនេះដោយផ្នែកសិនហើយនៅខាងលើហើយបើជំរឿងមួយទៀតគឺអាណាស្ទីឡូមានន័យថាយើងហើចោលទាំងអស់ហ្មងដើម្បីរៀបឡើងវិញហើយយើងពង្រឹងថ្មយើងរៀបថ្មឲ្យចង់និយាយថាវាចូលកន្លែងដើមវិញហើយនិយាយទៅវាមិនមែនថាមួយណាល្អជាងឬមិននិយាយវាយោងទៅតាមស្ថានភាពជាក់ស្ដែងតាមប្រាសាទប្រាសាទខ្លះតម្រូវឲ្យហើចោលទាំងអស់ប្រាសាទខ្លះយើងអត់អាចហើទាំងអស់បាននេះយើងត្រូវតាមដោយផ្នែកពីខ្ញុំអ៊ីសារ៉ូហានីស៊ីមរៀបសារព័ត៌មានថ្មីៗ.com